ករណីផ្ទុះអាវុធមួយគ្រាប់នៅអាគារ Li Sujin ផ្អើលដល់កម្លាំងអាវុធហត្ថចុះខត់ខ្លួនខ្មែរចិន6នាក់មានករណីផ្ទុះអាវុធមួយគ្រាប់បង្កឲ្យមានការភ្ញាក់ផ្អើលដល់កម្លាំងអាវុធហត្ថរាជធានីភ្នំពេញចុះមកព័ទ្ធអាគារឈ្មោះ Li Sujin នៅក្នុងកោះពេជ្រធ្វើការខត់ខ្លួនមនុស្សចំនួន6នាក់ក្នុងចំណោមនោះមានចិន5នាក់និងខ្មែរ1នាក់ដោះហូតកំភ្លើងខ្លីបានពីដើមហើយការនេះដែលបានកាត់ឡើងកាលពីវេលាម៉ោង 10:30 នាទីយប់ថ្ងៃទី31ខែមករាឆ្នាំ2021នៅចំណុចអគារឈ្មោះ Li Sujin ស្ថិតនៅជាន់ទី8ក្នុងកោះពេជ្រភូមិ14សង្កាត់ទន្លេបាសាក់ខណ្ឌចំការមនរាជធានីភ្នំពេញប្រតិបត្តិការនេះដែលកំឡុងអាវុធហត្ថហត់ខ្លួនមនុស្សចំនួន6នាក់ក្នុងនោះមានជនជាតិចិន5នាក់និងខ្មែរ1នាក់ដកហូតកំភ្លើងខ្លីចំនួន2ដើមប្រពន្ធព័ត៌មានពីបរិសសន្តិសុខម្នាក់ដែលយាមនៅកោះពេជ្របានឲ្យដឹងថានៅមុនពេលកាត់ហេតុពេលគាត់កំពុងអង្គុយនៅគោលដៅមុខបរិយវិរៈជនក៏បានលើកសម្លេងផ្ទុះអាវុធចំនួន1គ្រាប់ចេញពីអាគារខាងលើបន្ទាប់ពីផ្ទុះអាវុធរួចមិនទាន់មានការភ្ញាក់ផ្អើលនោះទេលោកប្រហែល20នាទីក្រោយមកទើបកងរាជអាវុធហត្ថនិងកម្លាំងនគរបាលចម្រុះបានចុះមកដល់កន្លែងការហេតុភ្លាមភ្លាមក្រោយប្រតិបត្តិការមិនទាន់មានប្រភពអាចបញ្ជាក់ពីហេតុការណ៍នោះបានឡើយបច្ចុប្បន្នកម្លាំងកងរាជអាវុធហត្ថរាជធានីភ្នំពេញកំពុងបន្តធ្វើការស្រាវជ្រាវតាមនីតិវិធីចាសសូមអរគុណសម្រាប់ការតាមដានស្ដាប់ព័ត៌មាននៅថ្ងៃនេះ